ទស្សនិកជនជាទីគោរពក្រសួងធម្មការនិងសាសនាបើកយុទ្ធនាការធ្វើតេស្តរហ័សរោគសារធាតុញៀនមន្ត្រីរាជការក្រសួងធម្មការនិងសាសនាបើកយុទ្ធនាការធ្វើតេស្តរហ័សរោគសារធាតុញៀនតាមទឹកមូតមន្ត្រីរាជការដោយមានការសហការពីអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនឯកឧត្តមចៃបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាមានប្រសាសន៍ថាការធ្វើតេស្តរោគសារធាតុញៀននេះធ្វើឡើងស្របទៅនឹងការអនុវត្តបទបញ្ជារបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាលេខ01បបចុះថ្ងៃទី20ខែកុម្ភៈឆ្នាំ2024ស្តីអំពីការដាក់ចេញវិធានការមើងម៉ាត់ក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់នៅតាមក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិដើម្បីជាគំរូដល់មន្ត្រីរាជការដទៃទៀតឯកឧត្តមរដ្ឋមន្ត្រីបានធ្វើតេស្តស្វែងរកសារធាតុញៀននិងបន្តដោយថ្នាក់ដឹកនាំនិងមន្ត្រីរាជការមកពីអគ្គនាយកដ្ឋានជំនាញតាមរយៈរបាយការណ៍លើកឡើងដោយអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានឲ្យដឹងថាគិតមកដល់ថ្ងៃទី29ខែមេសាឆ្នាំ2024កន្លងទៅនេះក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិមួយចំនួនបានចាត់តាំងអនុវត្តបទបញ្ជានេះដោយបានធ្វើតេស្តរហ័សរោគសារធាតុញៀនក្នុងទឹកមូតចំពោះមន្ត្រីរាជការស៊ីវិលមន្ត្រីនគរបាលជាតិយោធិនព្រមទាំងមន្ត្រីជាប់កិច្ចសន្យាសរុបបានចំនួន 56,445 រូបក្នុងនោះមានលទ្ធផលវិជ្ជមានសារធាតុញៀនក្នុងទឹកមូតចំនួន76រូបដែលមន្ត្រីទាំងនេះត្រូវបានបណ្តេញចេញពីក្របខ័ណ្ឌដោយឡែកសម្រាប់ការធ្វើតេស្តរហ័សរោគសារធាតុញៀនក្នុងក្របខ័ណ្ឌក្រសួងធម្មការនិងសាសនានេះមានការចូលរួមធ្វើតេស្តរោគសារធាតុញៀនដោយថ្នាក់ដឹកនាំមន្ត្រីរាជការសរុបចំនួន460នាក់ក្នុងនោះស្ត្រី94នាក់ជាលទ្ធផលពុំមានថ្នាក់ដឹកនាំឬមន្ត្រីណាម្នាក់មានជាប់ពាក់ព័ន្ធសារធាតុញៀនខុសច្បាប់នោះឡើយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសហការជាមួយវិទ្យាស្ថានស្រាវជ្រាវស្រូវអន្តរជាតិអ៊ីរីដាក់សម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅផែនទីឆ្លាតវៃអាកាសធាតុលោកជំទាវបណ្ឌិតច័ន្ទផលលឿនអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងថ្នាក់ដឹកនាំបានអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធដោយប្រើប្រាស់ជាផ្លូវការនៅផែនទីឆ្លាតវៃអាកាសធាតុនៅសន្តាគារ Hyatt Regency ភ្នំពេញដែលមានអ្នកវិទ្យាសាស្ត្ររបស់ Erie និងអ្នកពាក់ព័ន្ធចូលរួមប្រមាណ100នាក់សិក្ខាសាលានេះរៀបចំឡើងដោយវិទ្យាស្ថានស្រាវជ្រាវស្រូវអន្តរជាតិ Erie លោកបណ្ឌិត Ole Sander ប្រធានគម្រោងដីសណ្ដោទន្លេមេគង្គអាស៊ាននិងជាតំណាង Erie ប្រចាំប្រទេសថៃបានឲ្យដឹងថាអង្គការគឺជាជីវិតហើយយើងទាំងអស់គ្នាត្រូវផ្ដោតការយកចិត្តទុកដាក់និងគិតគូរពីផលវិបាកផ្សេងៗដែលបណ្ដាលមកពីការប្រែប្រួលអាកាសធាតុនៅតំបន់ដីសណ្ដទន្លេមេគង្គកន្លងមកយើងទទួលបានបទពិសោធន៍រួចហើយពីការប្រែប្រួលអាកាសធាតុដូចជាគ្រោះទឹកជំនន់រាំងស្ងួតការកើនឡើងកម្ដៅដែលនាំឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់កសិករដាំដុះស្រូវនិងវិស័យកសិកម្មទាំងមូលហេតុនេះហើយផែនទីឆ្លាតវៃអាកាសធាតុគឺជាឧបករណ៍ជួយកំណត់ហានិភ័យនៃអាកាសធាតុនិងយុទ្ធសាស្ត្របន្សាំការប្រែប្រួលអាកាសធាតុបណ្ឌិតណូមីបាងហ្គេទីតំណាងអ៊ីរីប្រចាំកម្ពុជាក៏បានលើកឡើងផងដែរថាអ៊ីរីបានធ្វើការក្នុងភាពជាដៃគូជាមួយអគ្គនាយកដ្ឋានកសិកម្មនិងដៃគូពាក់ព័ន្ធដើម្បីបង្កើតផែនទីឆ្លាតវៃអាកាសធាតុសម្រាប់កម្ពុជា
ហើយផែនទីឆ្លាតវៃអាកាសធាតុនេះផ្ដោតលើដំណាំស្រូវនិងពិពិតកម្មដំណាំសំខាន់ដោយផ្អែកលើស្រូវជាមូលដ្ឋានផែនទីនេះគ្របដណ្ដប់លើខេត្តកណ្ដាលតាកែវព្រៃវែងនិងស្វាយរៀងហើយសង្ឃឹមថាផែនទីនេះនឹងប្រើប្រាស់ជាប្រយោជន៍សម្រាប់ការរៀបចំផែនការអភិវឌ្ឍនិងវិធានការការត្រៀមបង្ការនិងបញ្ជៀសនៅហានិភ័យផ្សេងៗគម្រោងដីសណ្ដទន្លេមេគង្គហៅកាត់ថា AMD ដឹកនាំអនុវត្តដោយវិទ្យាស្ថានអ៊ីរីជាមួយគ្នានេះឯកឧត្តមងិនឆាយប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មក៏បានមានប្រសាសន៍ថាផែនទីឆ្លាតវៃនេះមានប្រយោជន៍ជួយដោះស្រាយបញ្ហានានាពិសេសឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុនៅលើផលិតកម្មស្រូវនៅកម្ពុជាក៏ដូចជាកសិករក្នុងខេត្តគោដៅទាំង4របស់កម្ពុជាមានកណ្ដាលតាកែវព្រៃវែងនិងស្វាយរៀងដើម្បីប្រើប្រាស់ជាមូលដ្ឋានក្នុងការរៀបចំផែនការត្រៀមបង្ការនិងយុទ្ធសាស្ត្របញ្ជាហានិភ័យជាទីបញ្ចប់លោកជំទាវបណ្ឌិតច័ន្ទផល្លឿនបានកោតសរសើរនិងវាយតម្លៃខ្ពស់ដល់កិច្ចខិតខំប្រឹងប្រែងរបស់លោកបណ្ឌិតសេងវាងប្រធាននាយកដ្ឋានធនធានដីកសិកម្មបណ្ឌិតប៊ុនតាន់ជេនអ្នកវិទ្យាសាស្ត្រអ៊ីរីនិងវិទ្យាស្ថានស្រាវជ្រាវស្រូវអន្តរជាតិអ៊ីរីដៃគូអភិវឌ្ឍន៍នានាព្រមទាំងភាគីពាក់ព័ន្ធក្នុងការជួយផ្តល់នៅធាតចូលនិងចូលរួមយ៉ាងសកម្មក្នុងការរៀបចំនិងបង្កើតផែនទីឆ្លាតវៃអាកាសធាតុនេះសម្រាប់ប្រើប្រាស់ជាប្រយោជន៍ក្នុងវិស័យកសិកម្មពិសេសការធ្វើពិពិធកម្មដំណាំសំខាន់ៗដែលផ្ដោតលើស្រូវជាមូលដ្ឋានផងដែរលោកជំទាវបណ្ឌិតបានប្រកាសគាំទ្រយ៉ាងមុតមមចំពោះគោលនយោបាយរាជរដ្ឋាភិបាលក្នុងអាណត្តិទី7ដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីដែលនៅតែចាត់ទុកវិស័យកសិកម្មជាវិស័យអាទិភាពដែលបានដាក់ចេញនូវកម្មវិធីគោលនយោបាយអាទិភាពទី5និងទី6ដើម្បីបង្កើនល្បឿនការអភិវឌ្ឍកសិកម្មនិងលើកកម្ពស់ជីវភាពប្រជាកសិករទូទាំងប្រទេសClimate change is the biggest threat. ការបំរែបំរួលអាកាសធាតុគឺការគំរាមកំហែងធំជាងគេបំផុតក្នុងវិស័យកសិកម្មក្នុងកម្ពុជាហើយប្រជាកសិករកម្ពុជាគឺជាប្រជាជនដែលងាយទទួលរងគ្រោះជាងគេក្នុងអំឡុងពេល2ឆ្នាំមុននេះនៅក្នុងគម្រោងដីសណ្ដោនៅអាស៊ី AMD វិទ្យាស្ថានស្រាវជ្រាវដំណាំស្រូវអន្តរជាតិ IRI និងវិទ្យាស្ថាននានាក្រោមអាវ៉ាតមជ្ឈមណ្ឌលអន្តរជាតិសម្រាប់ការស្រាវជ្រាវកសិកម្ម CGIAR បានធ្វើការជាមួយនឹងអគ្គនាយកដ្ឋានកសិកម្មហើយបានអភិវឌ្ឍផែនទីអាកាសធាតុវៃឆ្លាតផែនទីនេះបានបង្ហាញទីតាំងដែលងាយរងគ្រោះដោយគ្រោះទឹកជំនន់គ្រោះរាំងស្ងួតហើយអាចប្រើប្រាស់បានសម្រាប់រៀបចំយុទ្ធសាស្ត្របន្សាំដូច្នេះផែនទីនេះអាចប្រើប្រាស់ដើម្បីរៀបចំគោលនយោបាយឬវិធានការនានាដែលអាចប្រើប្រាស់បានដើម្បីបញ្ជាហានិភ័យដែលកើតឡើងដោយគ្រោះទឹកជំនន់និងរាំងស្ងួតសិក្ខាសាលាថ្ងៃនេះយើងធ្វើការហៅថាបើកជាផ្លូវការចំពោះប្រកាសជាផ្លូវការនៅផែនទីកម្រងផែនទីនៃការប្រែប្រួលអាកាសធាតុដែលពាក់ព័ន្ធទៅនឹងកសិកម្មវៃឆ្លាតចា៎អញ្ចឹងយើងឃើញថាដំណើរការនៃការធ្វើកម្រងផែនទីនេះធ្វើឡើងគឺយើងចេញអំពីដំបូងគឺចេញអំពីគេហៅថាធ្វើការយកព័ត៌មានអំពីដល់អ្នកនៅតាមមូលដ្ឋាននៅខាងឃុំសង្កាត់ជាដើមហ្នឹងប្រជាពលរដ្ឋហើយក៏ដូចជាអ្នកវិទ្យាសាស្ត្រដែលបានចូលរួមគ្នាហ្នឹងអាជ្ញាធរដែនដីទាំងអស់ហ្នឹងគឺហើយនឹងមានតំណាងខាងមន្ទីរកសិកម្មខេត្តគោដៅទាំងអស់ចូលរួមហើយនៅក្នុងនេះខ្ញុំចង់ជម្រាបជូនថាលទ្ធផលនៃការងារដែលបង្កើតជាផែនទី
នៃការប្រែការប្រែប្រួលអាកាសធាតុហ្នឹងយើងឃើញថាមានសារៈសំខាន់បំផុតសម្រាប់ដាក់ដឹកនាំនយោបាយដែលរៀបចំជាគូផែនការយុទ្ធសាស្ត្រក៏ដូចជាសារៈសំខាន់សម្រាប់ការធ្វើវិនិយោគទៅតាមផែនការវិនិយោគរបស់ឃុំសង្កាត់ដែលនៅខាងសហគមន៍គាត់ត្រូវការរៀបចំដើម្បីឲ្យតម្រូវនៅលក្ខខណ្ឌជាក់ស្ដែងដែលយើងរកបានហ្នឹងហើយយើងឃើញថាចំណុចនេះហើយដែលជាចំណុចមួយជួយទៅដល់បងប្អូនប្រជាពលរដ្ឋយើងដើម្បីអនុវត្តនៅការងារប្រកបការផលដូចជាការងារដាំដុះដូចជាការងារចិញ្ចឹមសត្វហ្នឹងប្រកបដោយប្រសិទ្ធភាពហើយខ្ញុំជម្រាបជូនដែរថានៅការងារទាំងអស់នេះក៏មានការជួយជ្រោមជ្រែងអំពីក្រុមការងារបច្ចេកទេសនៃការរៀបចំផែនការយុទ្ធសាស្ត្ររបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយក៏យើងមានសកម្មភាពមួយចំនួនដើម្បីធ្វើការប្រមូលផ្ដុំនៅព័ត៌មានទាំងអស់ហ្នឹងគឺយកទៅតំណែងមួយចំនួនគឺយើងយកអាចទៅប្រើប្រាស់នៅតំបន់ខេត្តគោដៅក្រមអ្នកធុរកិច្ចអះអាងថាការវិនិយោគលើវិស័យកាត់ដេរនិងស្បែកជើងនៅតែរក្សាបាននៅកំណើនគួរឲ្យកត់សម្គាល់បើទោះជាពិភពលោកកំពុងជួបនៅវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរក៏ដោយតែវិស័យកាត់ដេរវិញ្ញាណភ័ណ្ឌនិងស្បែកជើងនៅក្នុងប្រទេសកម្ពុជាអាចរក្សាបានកំណើនក្នុងទីផ្សារនៃបណ្ដាប្រទេសអឺរ៉ុបនិងតំបន់មួយចំនួនគួរឲ្យកត់សម្គាល់អ្នកឧកញ៉ាគតិបណ្ឌិតលីខុនថៃប្រធានសមាគមសហព័ន្ធអ្នកវិនិយោគកម្ពុជាបានមានប្រសាសន៍ឲ្យដឹងយ៉ាងដូចនេះនៅក្នុងពិធីបើកមហាសន្និបាតភិហុននិកលើកទី10ប្រចាំឆ្នាំនាព្រឹកថ្ងៃទី5ខែមិថុនាឆ្នាំ2024នេះអ្នកឧកញ៉ាគតិបណ្ឌិតបានមានប្រសាសន៍ថាវិស័យកាត់ដេរនិងផលិតផលស្បែកជើងនៅក្នុងរយៈពេល6ខែដើមឆ្នាំ2024នេះការបញ្ជាទិញការនាំចេញនិងការនាំចូលរបស់រោងចក្រនីមួយៗឃើញថាមានភាពល្អប្រសើរបន្តរក្សាបាននូវកំណើនគួរឲ្យកត់សម្គាល់បើប្រៀបធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2023កន្លងទៅអ្នកឧកញ៉ាគតិបណ្ឌិតលីខុនថៃបន្តថាកម្ពុជាអាចរក្សានៅកំណើនទីផ្សារនេះបានក៏អាស្រ័យដោយមានការយកចិត្តទុកដាក់ដ៏ប៉ិនប្រសប់ឆ្លៀសវៃមានចក្ខុវិស័យច្បាស់លាស់ពីសំណាក់ប្រមុខរាជរដ្ឋាភិបាលជាពិសេសការខិតខំស្វាស្វែងរកទីផ្សារនាំចេញនាំចូលនិងគៀកោអ្នកវិនិយោគឲ្យមកបណ្ដាក់ទុននៅកម្ពុជាជាបន្តបន្ទាប់អ្នកឧកញ៉ាគតិបណ្ឌិតបានអំពាវនាវដល់វិនិយោគិនក្នុងនិងក្រៅប្រទេសឲ្យមកវិនិយោគនៅកម្ពុជាឲ្យបានច្រើនព្រោះកម្ពុជាជាប្រទេសមានសន្តិភាពមានស្ថិរភាពនយោបាយមានយុវជនក្រោមអាយុ25ឆ្នាំរហូតដល់ទៅជាង 60% ដែលតម្រូវការកម្លាំងពលកម្មប្រជាជនចរិតស្លូតត្រង់រស់រាយរាក់ទាក់ជាឱកាសដ៏ល្អសម្រាប់អ្នកវិនិយោគគ្រប់រូបខ្ញុំសង្ឃឹមថាអ្នកវិនិយោគនៅក្នុងស្រុកក៏ដូចជាតកែរោងចក្រមួយមួយត្រូវតែគោរពនៅច្បាប់របស់ប្រទេសកម្ពុជាក៏ដូចជាច្បាប់ការងារទី2រោងចក្រទាំងអស់ត្រូវតែខិតខំដើម្បីតាក់ទាញបញ្ជាទិញមកដាក់នៅក្នុងរោងចក្រដើម្បីឲ្យរោងចក្រអាចបង្រីកបន្ថែមចង្វាក់ផលិតកម្មអាចបង្រីកបន្ថែមរោងចក្រផ្សេងៗដើម្បីមានការនាំចេញទៅបរទេសច្រើនហើយអាចមានឱកាសការងារទៅដល់
ប្រជាជនកម្ពុជាសំខាន់សារមួយទៀតសូមបញ្ជូនសារនេះជូនទៅដល់អ្នកវិនិយោគក្រៅស្រុកដែលកំពុងតែសម្លឹងមើលទីផ្សារនៅអាស៊ានក៏សំខាន់ជាងគេគឺដោយប្រទេសកម្ពុជាប្រទេសកម្ពុជាគឺជាប្រទេសមួយដែលមានសន្តិភាពស្ថិរភាពនយោបាយនិងមានការដឹកនាំដ៏ឆ្លៀសវៃដ៏ត្រឹមត្រូវដ៏ល្អពីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតចំណែកលោកសេមយ៉ាងប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន Grand Fin International Cambodia PLC ហៅកាត់ថា GTI ដែលបានមកវិនិយោគនៅក្នុងប្រទេសកម្ពុជាជិត30ឆ្នាំបានឲ្យដឹងថាកម្ពុជាជាប្រទេសដែលផ្ដល់ឱកាសវិនិយោគយ៉ាងល្អសម្រាប់អ្នកមានបំណងមកបណ្ដាក់ទុនរកស៊ីហើយនេះជាលើកទី10ដែលក្រុមហ៊ុនបានបោះឆ្នោតបែងចែកភាគលាភដល់ភាគហ៊ុននិករបស់ GTI ដែលជាក្រុមហ៊ុនផ្សារភាគហ៊ុននៅកម្ពុជាដំបូងគេនិងបានប្រកាសពីការចំណេញរបស់អ្នកវិនិយោគដែលបានទិញផ្សារភាគហ៊ុនពីក្រុមហ៊ុន GTI នាពេលកន្លងមករីឯព័ត៌មានដែលទទួលបានពីខេត្តបន្ទាយមានជ័យវិញគឺសាខាកាកបាទក្រហមកម្ពុជាខេត្តបន្ទាយមានជ័យរៀបចំអបអរសាទរទិវាឆ្មបជាតិអន្តរជាតិ5ឧសភាសាខាកាកបាទក្រហមកម្ពុជាខេត្តបន្ទាយមានជ័យរៀបចំអបអរសាទរទិវាឆ្មបជាតិអន្តរជាតិ5ឧសភាក្រោមប្រធានបទពង្រឹងជំនាញវិជ្ជាជីវៈឆ្មបដើម្បីលើកកម្ពស់សេវាថែទាំព្យាបាលសុខភាពមាតាទារកនិងយុវវ័យក្នុងបរិបទនៃការប្រែប្រួលអាកាសធាតុលោកវិជ័យបណ្ឌិតលេច័ន្ទសង្វាតសមាជិកគណៈកម្មាធិការសាខាបានអានសារលិខិតរបស់សម្ដេចគតិប្របណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលមានខ្លឹមសារថាទិវាជាតិអន្តរជាតិឆ្នាំ2024នេះត្រូវបានឆ្លុះបញ្ចាំងឲ្យឃើញពីសក្តីត្រូវការចាំបាច់ក្នុងការពង្រឹងជំនាញវិជ្ជាជីវៈឆ្មបយុវវ័យដើម្បីលើកកម្ពស់សុខភាពមាតាទារកនិងយុវវ័យឈានទៅសម្រេចបានគោលដៅអភិវឌ្ឍមានចេរភាពព្រោះថាតាមបទពិសោធន៍ជាច្រើននៅជុំវិញពិភពលោករួមទាំងក្នុងព្រះរាជាណាចក្រកម្ពុជាផងដែរបានបង្ហាញឲ្យឃើញថាប្រទេសដែលបានផ្ដល់នូវការយកចិត្តទុកដាក់ផ្ដល់សារៈសំខាន់លើការវិនិយោគឆ្មបជំនាញនៅក្នុងប្រទេសតែងតែបានទទួលមកវិញនូវសុវត្ថិភាពសុខភាពព្រមទាំងសុខុមាលភាពដល់ស្ត្រីមាតាទារកកុមារនិងយុវវ័យដោយហេតុផលថាឆ្មបជំនាញគឺជាអ្នកផ្ដល់ព័ត៌មានចាំបាច់អំពីសុខភាពបន្តពូជផ្ដល់ប្រឹក្សាយោបល់ក្នុងការជួយស្វែងរកដំណោះស្រាយចំពោះបញ្ហានានារបស់ស្ត្រីជាអ្នកផ្ដល់សេវាថែទាំគាំពារក្នុងពេលពោពោះក្រោយពេលសម្រាលនិងជាអ្នកដែលតែងតែស្វែងរកគ្រប់មធ្យោបាយដូចដែលស្ត្រីមានផ្ទៃពោះកំពុងប្រឈមនឹងគ្រោះថ្នាក់និងផលវិបាកផ្សេងផ្សេងទៀតឯកឧត្តមអមរាត្រីប្រធានគណៈកម្មាធិការសង្ខាកាកបាទក្រហមកម្ពុជាខេត្តបន្ទាយមានជ័យបានលើកឡើងថាដើម្បីធានាពង្រឹងភាពធន់នៃប្រព័ន្ធសុខភាពឲ្យកាន់តែរឹងមាំថែមទៀតនិងពង្រឹងសេវាថែទាំសុខភាពបឋមសុខភាពមាតាទារកនិងកុមារក្នុងការឈានឆ្ពោះទៅសម្រេចបាននូវការគ្របដណ្ដប់សុខភាពជាសកលតាមយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាការប្រែប្រួលអាកាសធាតុកំពុងតែបង្កឲ្យមានការកើនឡើងកម្ដៅបង្កើតបានជាបញ្ហាប្រឈមកាន់តែច្រើនមុខដូចជាភ្លើងឆេះព្រៃកង្វះទឹកកង្វះស្បៀងផ្នែកសុខភាពវិញនោះដែលងាយរងគ្រោះបំផុតគឺមនុស្សចាស់អ្នកមានជំងឺរ៉ាំរ៉ៃស្ត្រីទារកនិងកុមារ
បរិការនេះបានប្រាប់ឲ្យយើងទាំងអស់គ្នាដឹងយ៉ាងច្បាស់ថាក្រៅពីការងារតាក់ទងនឹងបច្ចេកទេសជំនាញឆ្មបដែលកំពុងអនុវត្តនាពេលបច្ចុប្បន្ននៅមានកិច្ចការជាច្រើនទៀតតម្រូវឲ្យឆ្មបជំនាញបង្កើនការយកចិត្តទុកដាក់រៀនបន្ថែមស្ដីពីផលវិបាកទៅលើស្ត្រីមានផ្ទៃពោះនិងទារកទើបកើតដែលបណ្ដាលមកពីឥទ្ធិពលនៃការប្រែប្រួលអាកាសធាតុជាពិសេសការកើនឡើងនៃកម្ដៅត្រូវតែសិជនជាទីគោរពបច្ចុប្បន្ននេះអ្នកដំណើរអាចធ្វើដំណើរពីកម្ពុជាទៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីតាមផ្លូវហោះហើរថ្មីរបស់ក្រុមហ៊ុនអាកាសចរ Vietjet បានហើយឥឡូវនេះអ្នកដំណើរអាចធ្វើដំណើរពីប្រទេសកម្ពុជានិងអាចទាញយកអត្ថប្រយោជន៍ពីការតភ្ជាប់ថ្មីរវាងទីក្រុងមែលប៊ននិងហាណូយនៅពេលមកដល់ខេត្តសៀមរាបហើយចាប់ពីថ្ងៃទី8ខែមិថុនាភ្ញៀវធ្វើដំណើរពីកម្ពុជាលើផ្លូវសៀមរាបហាណូយក៏នឹងអាចភ្ជាប់ទៅទីក្រុងស៊ីដនីពីហាណូយនៅពេលផ្លូវនោះបានតភ្ជាប់ផងដែរហាណូយមែលប៊នគឺជាផ្លូវហោះហើរទី6របស់ក្រុមហ៊ុន Vietjet ដែលតភ្ជាប់ពីប្រទេសវៀតណាមទៅកាន់ប្រទេសអូស្ត្រាលីផ្លូវហោះហើរថ្មីនេះហោះហើរទៅវិញទៅមករៀងរាល់ថ្ងៃអង្គារនិងថ្ងៃសៅរ៍តាមយន្តហោះ A330 ដែលមានតួធំទូលាយទំនើបដែលក្រុមហ៊ុន Vietjet តែងតែបន្តសម្រួលការធ្វើដំណើររវាងទីក្រុងហាណូយនិងអូស្ត្រាលីកាន់តែងាយស្រួលជាងមុនការពង្រីកបណ្ដាញជើងហោះហើរអន្តរជាតិរបស់ Vietjet នេះក៏នឹងផ្ដល់អត្ថប្រយោជន៍ដល់ភ្ញៀវធ្វើដំណើរក្នុងតំបន់អាស៊ីនិងអូស្ត្រាលីជាមួយនឹងជំរើសជើងហោះហើរកាន់តែច្រើននិងមានភាពបត់បែននៅពេលធ្វើដំណើរពីប្រទេសវៀតណាមទៅកាន់អូស្ត្រាលីចិនឥណ្ឌាជប៉ុនកូរ៉េខាងត្បូងជាដើមក្រុមហ៊ុន Vietjet បានបន្ថែមផ្លូវសៀមរាបហាណូយទៅក្នុងបណ្ដាញរបស់ក្រុមហ៊ុនអាកាសចរកាលពីចុងឆ្នាំមុន Vietjet ដំណើរការជើងហោះហើរទៅមកប្រចាំថ្ងៃរវាងទីក្រុងសៀមរាបក្នុងប្រទេសកម្ពុជានិងរដ្ឋធានីហាណូយរបស់វៀតណាមដោយចំណាយពេលហោះហើរត្រឹមតែ1ម៉ោងនិង40នាទីក្នុងមួយជើងអនុប្រធានក្រុមហ៊ុន Vietjet លោកវៀងធីថុយប៊ីងបានមានប្រសាសន៍ថាចាប់តាំងពីការហោះហើរលើកដំបូងរបស់ Vietjet ទៅកាន់ប្រទេសអូស្ត្រាលីក្នុងខែមេសាឆ្នាំ2023យើងបានពង្រីកបណ្ដាញរបស់យើងជាបន្តបន្ទាប់ដោយភ្ជាប់ទីក្រុងធំធំចំនួន5ក្នុងប្រទេសអូស្ត្រាលីរួមមាន Melbourne, Sydney, Brisbane, Perth និង Adelaide តាមទីក្រុង Ho Chi Minh ការដាក់ឲ្យដំណើរការផ្លូវហោះហើរ Melbourne Hanoi នាពេលនេះនិងទីក្រុង Sydney Hanoi នៅថ្ងៃទី8ខែមិថុនាឆ្នាំ2024បង្ហាញឲ្យឃើញថែមទៀតនៅការបដិញ្ញាចិត្តរបស់យើងក្នុងការអភិវឌ្ឍដោយបន្តពង្រីកបណ្ដាញនិងផ្ដល់នូវសេវាកម្មប្រកបដោយគុណភាពរវាងប្រទេសអូស្ត្រាលីនិងវៀតណាមដែលឆ្លើយតបនឹងតម្រូវការរបស់អ្នកទេសចរក្នុងស្រុកលោកលោកស្រីទ្រូទស្សនជនជាទីគោរពព័ត៌មានជាតិរបស់ទ្រូទស្សនជាតិកម្ពុជាដែលលោកលោកស្រីទៅបានទស្សនានាពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទស្សនានៅព័ត៌មានអន្តរជាតិខណៈនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា